AKS chạy đồng lên chân nét đằng group profit Cung Nguồn Channel បាទសួស្តីអ្នកនរគ្នាខ្ញុំចង់បង្ហាញអំពីរបៀបផ្ញើ location និងshare location នៅក្នុង Telegram ហើយទាំងអស់នេះយើងត្រូវចេះទាំងអស់គ្នាណាដើម្បីងាយស្រួលរកទីតាំងពីកន្លែងមួយទៅកន្លែងមួយហើយនឹងយើងដូចថាថាភ្ញៀវឬក៏អតិថិជនបើសិនជាគាត់មាន Telegram យើងងាយស្រួលរកគាត់មែនតើតោះដំបូងយើងបើក ចឹងខ្ញុំផ្ញើទីហោះថាខ្ញុំផ្ញើជូនក្នុងក្រុមយើងចុះណាគ្រុបនេះក្រុបនោះមនុស្សបុគ្គលណាម្នាក់ណាឧទាហរណ៍ចឹងខ្ញុំផ្ញើទីហោះថាខ្ញុំផ្ញើជូនក្នុងក្រុមយើងចុះណាគ្រុបនេះក្រុបនោះមនុស្សបុគ្គលណាម្នាក់គឺដូចគ្នាណាអស់គ្នាឥឡូវខ្ញុំចង់ផ្ញើទៅក្រុមនេះចឹងបើសិនជាយើងចង់ផ្ញើ ក៏ពេលវេលាគេអាចដឹងថាយើងនៅកន្លែងណាយើងនៅកន្លែងពួកអីយើងแชร์យើងចែករំលែក location ដែរកន្លែងណាយើងនៅនឹងឲ្យគេដឹងអញ្ចឹងវាមានរយៈការចែករបស់វាទីហោះថាឥឡូវយើងចង់ផ្ញើយើងចុច ពីមាន3ទី1យើងแชร์តារយៈពេល15នាទីមួយទៀតយើងแชร์1ម៉ោងមួយទៀតយើងแชร์8ម៉ោងអញ្ចឹងសាច់ដល់អ្នកគ្នាជ្រើសរើសទេណាថាតើអ្នកគ្នាចង់แชร์15នាទីឬក៏แชร์1ម៉ោងឬក៏แชร์8ម៉ោងអូខេអញ្ចឹងពីច្រើនយើងแชร์1ម៉ោងឬក៏8ម៉ោងអញ្ចឹងតើទីហោះថាខ្ញុំแชร์8ម៉ោងណាអញ្ចឹងយើងចុចแชร์8ម៉ោងនេះយើងចុចឡើងแชร์8ម៉ោងហ្នឹងចុចតែแชร์អូខេឃើញអត់អ្នកគ្នាបាទអញ្ចឹងយើងแชร์ นี่คือជាការរបៀបแชร์โลเคชั่นហើយនៅពេលដល់អ្នកខ្ញុំចង់បិទโลเคชั่นវិញតែយើងចុចយ៉ាងម៉េចអញ្ចឹងអ្នកខ្ញុំចូលដល់កន្លែងដែលយើងផ្ញើមកនៅខាងលើនេះអ្នកខ្ញុំនេះគឺមានរូបសញ្ញាខ្វែងមួយយើងចុចខ្វែងចេះមកនេះចុចខ្វែងចេះមកហើយវាបញ្ជាក់យើងថា do you want to stop sharing your location អញ្ចឹងអ្នកខ្ញុំចង់ឈប់គេស្រួលយើងចង់ឈប់មិនមែនយើងចុចតែ stop នេះមកណា stop okay អញ្ចឹងយើងឈប់แชร์โลเคชั่นយើងហើយណា โอเคអញ្ចឹងអរគុណច្រើនអស់គ្នាមានតែប៉ុណ្្នឹងទេណាបាទសង្ឃឹមថាអស់គ្នាចេះពីរបៀបផ្សេង location share location នៅក្នុង Telegram ទាំងអស់គ្នាបាទសូមអរគុណបាទ